បាទប្រិមិត្តទស្សនិកជនបាទឥឡូវនេះកីឡាករថៃបាទពីររូបបាទកំពុងតែរត់សម្រក់គីឡូបាទរត់សម្រក់គីឡូបាទច្បាប់នៅក្នុងការប្រកួតសៃវៀនម៉ាហ្វាយលើសគីឡូគឺត្រូវរត់ហើយបើមិនរត់នោះទេគឺត្រូវកាត់លុយបាទ50ដុល្លារបាទជូនទៅដល់ដៃគូរបស់ខ្លួនបាទអញ្ចឹងកីឡាកររងឆៃបាទរងឆៃហើយនិងកីឡាករស៊ូភូខេដែលជាដៃគូរបស់ពេជ្របុណ្យសិទ្ធនិងគីមវាសនាបាទរងឆៃត្រូវប៉ះជាមួយនឹងកីឡាករគីមវាសនាស៊ូភូខេប៉ះពេជ្របុណ្យសិទ្ធ